បន្ទាប់ពីញ៉ាំបាយនៅស្គុនមកយើងធ្វើដំណើរបានប្រហែលជា1ម៉ោងយើងក៏បានមកឈប់នៅទីនេះគឺនៅក្នុងទឹកដីខេត្តកំពង់ធំហើយខ្ញុំនេះជាយើងរត់លេងតិចព្រោះវាចុកខេត្តកំពង់ធំនេះបើយើងមើលទៅនេះគឺវាលស្រែហើយមានគេចិញ្ចឹមសត្វក្របីច្រើនយើងមើលនេះគឺម្ដុំគេលក់ងៀតក្របីងៀតអីហ្នឹងដោយសារនៅទីនេះគេសម្បូរសត្វក្របីហើយវាលស្រែបាទឥឡូវនេះយើងបានមកដល់វាលមួយមិនដឹងជាតំបន់កន្លែងណាទេនេះគឺកន្លែងគេឧស្សាហ៍ចុះញ៉ាំបាទរៀបចំញ៉ាំបាយអញ្ចឹងនេះគឺលោកគ្រូអ្នកគ្រូយើងគាត់បានដាក់បាយដាក់ម្ហូបមកពីផ្ទះបាទឥឡូវនេះម៉ោង2ហើយបាទម៉ោង2ហើយគាត់បាយថ្ងៃត្រង់ហើយចំណាយខ្ញុំនេះអត់ហូបបាយទៀតទេព្រោះតែម្ហូបនៅស្គុនហើយមកឆ្អែតហើយឥឡូវនឹងថតយកសកម្មភាពលោកគ្រូអ្នកគ្រូបងប្អូនយើងដែលកំពុងតែញ៉ាំបាយហើយមើលទៅរៀបចំជាលក្ខណៈមកក្រុមមកគាត់ទៅដែលគាត់ដាក់បាយមកបាទហើយកំពុងថតហ្នឹងគាត់ក៏បានហៅខ្ញុំហូបបាយតែខ្ញុំអត់ដាក់បាយមកតែមួយណាមួយវាអត់ហេវផងហើយថតសកម្មភាពអ្នកខ្លះអត់យកកន្ទេលមកកាច់ស្លឹកកាស្យាបាទនេះកាច់ស្លឹកកាស្យាស្លឹកថ្នោតបាទតោះរៀបចំហូបបាយទៅធ្វើម៉េចយើងអត់យកកន្ទេលមកហើយអរគុណច្រើនចំពោះលោកគ្រូឈឿនសុភ័ក្របាទអូនភ័ក្របានឃើញខ្ញុំដើរថតនឹងអត់ហូបបាយអីឥឡូវនឹងដួសបាយមួយចានមកឲ្យមានផ្លូវមន់មានបង្គាហើយខ្ញុំថាឆ្អែតហើយទាំងហូបតែយ៉ាងណាទឹកចិត្តបងប្អូនយើងឃើញថាមានអីគឺមួយម៉ាត់កគឺទៅហូបទាំងអស់គ្នាមកមួយគូបុលណាគឺខ្ញុំស្រស់ណាស់បាទគូបុលទីទៀតមានក្អែបចូលទៀតនោះបាទអង្គុយនៅស្លឹកថ្នោតហើយស្លឹកថ្នោតនឹងមានក្អែបចូលតាមជើងខោរត់អលាស់ពេញទឹកពេញដីអូខេខ្ញុំអត់បានថតសកម្មភាពហ្នឹងទេហើយខ្ញុំចាប់ដើមចាប់យកសកម្មភាពលោកគ្រូនឹងគ្រូយើងទាំងអស់មានជាលក្ខណៈគ្រួសាររបស់គាត់បាទគឺដាក់បាយមកផ្ទះហ្នឹងចង់ប្អូនហើយបាយអូខេឥឡូវហ្នឹងម៉ោង2ហើយហើយគាត់ហូបបាយជាមួយកូនចៅរបស់គាត់បាទហើយគ្រប់បាទគឺសឹងទាំងអស់គ្នាអត់តែខ្ញុំទេអត់ដាក់បាយតើហើយខ្ញុំគិតថាបាយខ្ជិលធ្វើហ្នឹងគាត់ហៅហូបបាយគ្រប់គ្នាដែរខ្ញុំទៅហូបស្គុនហើយទៅបានមួយម៉ោងអត់ទាន់ភ័យទេព្រោះខ្ញុំមួយថ្ងៃហូបតែ3ពេលហើយឥឡូវហ្នឹងដួសឲ្យមួយចានមកមិនដឹងទីហូបបានប្រមាណទេនេះដល់ហ្នឹងហូបតាសាច់មាន់នេះអូលោកសុកណាថែមមកខ្ញុំទៀតដល់ថតគេនឹងកាន់ចានមួយនឹងគេថែមឲ្យសាច់ក្បីសាច់គោសាច់អីនឹងគេតែគេគាត់មានអីគឺដាក់ឲ្យមកបាទអរគុណច្រើនមែនតែនលោកគ្រូអ្នកគ្រូយើងហើយខ្ញុំក៏បានចាប់យកទស្សនភាពក្រុមគ្រួសាររបស់គាត់ជាអនុស្សាវរីយ៍សម្រាប់នៅថ្ងៃដែលលេងឥឡូវនេះខ្ញុំឲ្យគេថតខ្ញុំបន្តិចមកនេះបាយមួយចានពេញហូបអត់អស់មានទុកចោលហ្នឹងដល់ពេលឡានឡើងឡានប៉ុន្តែឆ្ងាញ់ណាស់បាយគាត់មានមន់ដុតមានបកាមានផ្អកកាពិអីនឹងដាក់មកមកឥឡូវនេះយើងមកបានមកសទុះមកយើងរែងលុយគ្នាទិញភេសជ្ជៈហូបតាមឡានតទៅទៀតបាទឥឡូវនេះយើងធ្វើដំណើរបានឆ្ងាយគួរសមហើយបន្ទាប់ពីយើងញ៉ាំបាយនៅស្គុននឹងហួរពីស្គុនមកឥឡូវនេះមកដល់សៀមរាបហើយនេះគឺទឹកដីសៀមរាបខ្ញុំសុំកាត់យកខ្លះខ្លះប៉ុន្តែនៅតែមានអត្ថន័យពេញគឺយើងមកដល់នេះគឺឡានទាំងពីរបានចុះចតដើម្បីឲ្យយើងមើលប្រាសាទមួយមុនគឺប្រាសាទបាគងនៅប្រាសាទបាគងនេះ
ជាប្រាសាទមួយដែលមានវ័យចំណាស់ហើយនេះគឺជាទីធ្លាដ៏វាលធំប្រហែលជាមានបន់ទៀនទៅមានត្រូវការកន្លែងចតរថយន្តរបស់ភ្ញៀវទេសចរដែលចូលមកចែមុនចូលមកឡានរបស់ខ្ញុំអំបញ្ញមិញនេះគឺគេឆែកសម្បត្តិបើមានជនបរទេសត្រូវទិញសម្បត្តិបាទអត់តែឡានយើងអត់មានជនបរទេសឥឡូវនេះមកដល់ប្រាសាទបាគងនោះគឺម៉ោង4តែម្ដងបាទខ្ញុំមើលនាឡិកាខ្ញុំនេះយើងកំពុងតែរៀបចំដើម្បីធ្វើដំណើរមកលេងប្រាសាទបាគងនេះគឺប្រាសាទបាគងបាទនៅកូនខ្ញុំនិងប្រពន្ធរបស់ខ្ញុំក៏មកថត selfie នៅប្រាសាទបាគងនេះប្រាសាទបាគងខ្ញុំអត់សូវបានចាប់យកច្រើនទេព្រោះខ្ញុំថតចូលក្នុងកាមេរ៉ាធំឥឡូវនេះយើងបន្តពីប្រាសាទបាគងមកយើងក៏មកដល់សន្តាគារសេរីភាពដែលសាលាបានកក់ទុកសម្រាប់បុគ្គលិកបាទហើយយើងក៏បានមុជទឹកស្លៀកផ្លាស់ប្ដូរសម្លៀកបំពាក់មានកូនរបស់ខ្ញុំនោះគេសិតសក់សិតអីស្លៀកពាក់ខោថ្មីដើម្បីយប់ហ្នឹងយើងទៅដើរលេងនៅក្រុងសៀមរាបបាទអរគុណច្រើន